ខ្ញុំមិនដែលនិយាយរឿង18នាក់ទេពួកខ្ញុំចាត់ទុកថាពួកគេបានបូជាជីវិតរួចស្រេចទៅហើយគឺសៀមប្រមាថមកប្រទេសហើយប្រជាពលរដ្ឋគ្រប់វណ្ណៈឋានៈគឺសៀមថាគេចង់សម្លាប់ពេលណាមកណាក៏បានអានេះគឺជាការប្រមាថធ្ងន់ធ្ងរពួកសៀមគេថាគេស្ទង់នឹងអស់សៀមគេមុនគេធ្វើគេស្ទង់នឹងអស់ថាទីមួយគេស្ទង់តាមការទូតទីពីរគេស្ទង់តាំងពីការថាសមត្ថភាពការដឹកនាំរដ្ឋាភិបាលទី3គេស្ទង់អំពីកំហឹងប្រជាពលរដ្ឋខ្មែរណាប្រជាពលរដ្ឋខ្មែរយើងមិនបន្ទោសទេពួកពលរដ្ឋខ្មែរពេលដែលមានសង្គ្រាមកើតឡើងភ្លាមពលរដ្ឋណាខ្មែរណាហ៊ាននិយាយការពិតគឺត្រកូលហ៊ុនចាប់គេដាក់គុកទាំងអស់តែសៀមទោះបីពីណានិយាយប្រទេសសៀមម្ដងមកនេះអត់មានពីណាមួយជាប់គុកដោយសារនិយាយរឿងសង្គ្រាមជាមួយនឹងខ្មែរទេអត់មានទេអញ្ចឹងគេយល់ឃើញថាពលរដ្ឋខ្មែរបញ្ញវន្តខ្មែរត្រូវបានហ៊ុនសែនគ្រួសារហ៊ុនសែនគ្រប់គ្រងបានអស់ហើយធ្វើជាចំណាត់ខ្មាំងក្រុមគ្រួសារហ៊ុនសែនអស់ហើយនេះខ្លាយទៅជាចំណាត់ខ្មាំងហើយអញ្ចឹងហ៊ុនសែនថាឆ្វេងស្ដាមអញ្ចឹងហ៊ុនសែនអត់ឲ្យស្រែកអត់ឲ្យនិយាយគឺអត់ហ៊ាននិយាយអញ្ចឹងពេលហ្នឹងជាឱកាសដែលសៀមគេប្រមាថយើងបានពីព្រោះពេលណាពលរដ្ឋខ្លាំងពលរដ្ឋហ៊ានស្រែកបញ្ញវន្តយើងក្លាហានគឺទោះបីរដ្ឋាភិបាលចោលមកទៀតក៏សៀមមិនហ៊ានប្រមាថដល់ប៉ុណ្ណឹងដែរប៉ុន្តែដោយសារពេលនេះសៀមគេមើលឃើញថាសង្គមខ្មែរបច្ចុប្បន្ននេះទាំងអ្នកចេះដឹងទាំងអ្នកមិនសូវចេះដឹងគឺត្រូវបានហ៊ុនសែនគម្រាមកំហែងហ៊ុនសែនចាប់ចម្រាក់ធ្វើជាចំណាត់ខ្មាំងជាប់អស់ហើយអញ្ចឹងជាឱកាសដែលសៀមប្រមាណគ្រប់ពេលវេលាគ្រប់ទម្រង់សូម្បីតែព្រះមហាក្សត្រក៏សៀមប្រមាណដែរព្រោះកាលណាបាញ់ដល់ពលរដ្ឋកម្ពុជាហ្នឹងព្រោះប្រទេសកម្ពុជាយើងមានព្រះមហាក្សត្រគឺជាប្រមុខរដ្ឋអញ្ចឹងបានន័យថាពលរដ្ឋកម្ពុជាគឺជាពលរដ្ឋគឺជាកូនគឺជាចៅរបស់ព្រះមហាក្សត្រហ្នឹងអញ្ចឹងកាលណាគេបាញ់កូនគេសម្លាប់កូនបានន័យថាគេសម្លាប់ឪពុកហ្នឹងគេប្រមាថឪពុកម្ដាយហ្នឹងអញ្ចឹងអារឿងហ្នឹងវាអញ្ចឹងឯងថាសៀមបាញ់ប្រជាកសិករយើងនៅភូមិព្រៃច័ន្ទនេះគឺជាការប្រមាថនគរយើងប្រទេសយើងទាំងមូលរួមទាំងក្នុងនោះមានព្រះមហាក្សត្រគឺសៀមប្រមាថមុនគេហើយ